ឥឡូវនេះចូលមកបានបានឃើញតពាំងបាយជូរផ្លែល្អមែនទេនេះតពាំងបាយជូរព្រៃយ៉ាងផ្លែល្អណាស់បាទអានេះនៅអត់ថែផ្លែមិនដូចអាតពាំងបាយជូរដែលគេលក់អាហ្នឹងតែនៅពេលយើងហូបទៅវាហូបបានទេតែវាលមាស់បន្តិចវាលមាស់អាចយកទៅត្រាំអីហូបបានបាទតែវាងាយបាត់លមាស់បាទតែលមាស់មកល្មមយើងអាចញ៉ាំបានមិនមែនលមាស់ខ្លាំងបាទនេះបងបងខ្លះស្គាល់បងខ្លះអត់ស្គាល់ទេដឹងស្គាល់តែតពាំងបាយជូរគេលក់តាមផ្សារបាទនេះតពាំងបាយជូរស្មែពាំងបាយជូរព្រៃបងបាទមើលផ្លែបាទនេះនេះផ្លែនេះចាស់ចាស់យើងអាចញ៉ាំបានទេតែវារឿងល្មមខ្ញុំអត់ញ៉ាំទេ